បាទគ្រប់ជំរាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះមកធ្វើការបង្ហាញម្ដងទៀតហើយបាទលើកទី2បងប្អូនណាបាទឥឡូវហ្នឹងគឺបញ្ចុះតម្លៃតែម្ដងបងប្អូនបាទជាមួយនឹងឃ្លាំងសុកហេងបងប្អូនណារស់រានឡើងសម្រាប់អ៊ំពូមីងបងបងដែលស្វែងរកឡានយកទៅជិះបាទស្វែងរកឡានយកទៅប្រើបាទទើបតែរៀបចំបាទរៀបចំប៉ូលាសម្អាតឲ្យស្អាតបាទស្អាតជាងមុនបងប្អូនណាបាទឥឡូវហ្នឹងរៀបចំឲ្យមកអែមម៉ាស៊ីនត្រជាក់វិញត្រជាក់លងាបាទជើងក្រុមហាប់ប្រភេទម៉ាស៊ីនស្ងាត់ជន់ស្ទុះមែនតើបាទជាមួយនឹង Toyota Highlander បងប្អូនបាទថ្ងៃនេះជាមួយនឹងឃ្លាំងគឺបច្ចាក់ជូនអ៊ំពូមីងបានលក់បញ្ចុះតម្លៃលក់លៀងឃ្លាំងបាទលក់ឲ្យអស់ពីឃ្លាំងតែម្ដងអត់ទុកទេណាបាទសម្រាប់អ៊ំពូមីងដែលឆ្លាញ់ពេញចិត្តជាមួយនឹង Toyota Highlander បាទស៊េរីឆ្នាំផលិតឆ្នាំ01បងប្អូនបាទទើបតែរៀបចំបាទឥឡូវនឹងលាងម៉ាស៊ីនបោកពុកសម្អាតប៉ូលាឲ្យបាទហើយជាមួយនឹងចង្កៀងបាទលេងជាមួយនឹងចង្កៀងបាទ Range Rover ហើយជាមួយនឹងប្រភេទផ្លាក់លេខជន់ថ្មីបងប្អូនណាបាទភ្នំពេញ 2M0743បងប្អូនបាទទើបតែរៀបចំឲ្យបាទហើយជាមួយនឹងតឡប់កញ្ចក់មើលក្រោយនឹងបំពាក់ជាមួយនឹងក្របអំពូល LED ស្អាតមែនទែនបងប្អូនបាទឡានទឹកថ្នាំខ្មៅបាទរលើបរលងតែម្ដងបងប្អូនណាបាទដូចខ្ញុំបញ្ជាក់ជូនអ៊ំពូមីងចឹងថ្ងៃនេះលក់បញ្ចុះតម្លៃលក់លៀងឃ្លាំងលក់ឲ្យអស់ពីឃ្លាំងតែម្ដងបងប្អូនបាទរាល់ពុកម៉ែបងប្អូនដែលស្វែងរកឡានបាទពីទីតាំងឃ្លាំងសុខហេងថ្ងៃនេះលក់បញ្ចុះតម្លៃពិសេសពិសេសតែម្ដងបាទពុកម៉ែបងប្អូនចង់បានអាចមកមើលបានណាឬក៏អាចទេសួរបានបាទតាមរយៈលេខទូរស័ព្ទខ្ញុំបាត់ផ្ទាល់ទាំង3ប្រព័ន្ធបងប្អូនណាបាទនេះមកមើលជាក់ស្ដែងបងប្អូនបាទជាមួយនឹងបាទ Highlander ឡានពណ៌ខ្មៅយ៉ាន់លេងប្រភេទយ៉ាន់ដូចស៊ី303បាទដៃទ្វារលេងក្រូមេមកជុំបាទតឡកកញ្ចក់ក្រូមេបាទតតឹកលេងហើយមកស្អាតបាទឈ្នន់ជន់ជើងហើយនៅឈ្នន់ជើងស៊ីនទាំងអស់បងប្អូនណាបាទហើយពុកម៉ែបងប្អូនមកមើលទឹកថ្នាំបាទរលើបរលងតែម្ដងបងប្អូនណាបាទដូចខ្ញុំបញ្ជាក់ជូនអ៊ំពូមីងចឹងបាទលក់បាទទន់ចុះតម្លៃលក់លៀងឃ្លាំងលក់ឲ្យអស់ពីឃ្លាំងតែម្ដងបាទឱកាសនេះបាទអញ្ចឹងពុកម៉ែបងប្អូនបាទចង់បងរំលោះបាទចង់ទិញលុយសុទ្ធចង់វាយដូរឡើងសេរីអីអាចមកមើលដល់ឃ្លាំងបានណាបាទចង់វាយដូរឡើងសេរីអីបាទអាចមកមើលដល់ឃ្លាំងបានហើយពុកម៉ែបងប្អូនណាបាទកុំភ្លេចแชร์រំលែកបានបាទជាមួយនឹងវីដេអូនេះគឺលក់បញ្ចុះតម្លៃលក់ឲ្យអស់ពីឃ្លាំងតែម្ដងបាទដូចខ្ញុំបញ្ជាក់ចឹងបាទអត់ຕົកទេបងប្អូនបាទចំណេញតិចតួចលក់ហើយបាទហើយតម្លៃធូរមែនតើ Highlander នេះបងប្អូនណាបាទពីមុនខ្ញុំលក់9500បាទឥឡូវនឹងបញ្ចុះលក់នៅតែ8900ដុល្លារបងប្អូនណាបាទលក់បដ້ອຍទេបាទបាច់ຕົកបាច់អីទេបាទចំណេញតិចតួចលក់ជូនបងប្អូនយកទៅប្រើបាទអញ្ចឹងអ៊ំពូមីងណាបាទកុំភ្លេចចែករំលែកវីដេអូនេះបាទឃ្លាំងសុកហេងពីមុនបាទ Highlander មកគ្រឿងនេះពីមុនខ្ញុំលក់9500ដុល្លារបាទឥឡូវហ្នឹងគឺបញ្ចុះលក់ឲ្យអស់ពីឃ្លាំងតែម្ដងណាបាទបញ្ជាក់អញ្ចឹងគឺលក់ត្រឹមតែ8900ដុល្លារទេបាទហើយមកមើលផ្ទាល់ជាក់ស្ដែងចរចាចោះជូនថែមទៀតបងប្អូនណាបាទហើយបើសិនជាអ៊ំពូមីងបាទរវល់មិនមានពេលអញ្ជើញមកមើលឡានដល់ឃ្លាំងបាទតាមដានតាមការ live បង្ហាញនេះបាទពេញចិត្តអាចចរចាតម្លៃកក់លុយបាទឡានយកជូនដល់ផ្ទះយកជូនដល់ទីតាំងណាបាទបញ្ជាក់លក់តម្លៃក្រោម10000បាទពីមុនខ្ញុំលក់9500ឥឡូវបញ្ចុះនៅតែ8900ដុល្លារទេបាទបងប្អូនបាទប្រភេទឡានឯកសារគ្រប់បាទឡានលេងរៀបចំហើយមកស្អាតបងប្អូនបាទឡានចាំតែទិញទៅយកទៅជិះបាទទិញទៅយកទៅប្រើតែម្ដងបងប្អូនណាបាទហើយជាមួយនឹងភិនភាកឡានដូចអ៊ំពូមីងបានឃើញចឹងបងប្អូនបាទភិនភាកឡានខ្ចីមែនតើបងប្អូនណាបាទឡានខ្ចីមែនតើហើយឡានលេងហើយមកស្អាតរីឡានតម្លៃ8000ជាងបងប្អូនណាមកមើលទៅទឹកថ្នាំខ្ចីបាទទឹកថ្នាំរលើបរលងតែម្ដងបងប្អូនណាបាទឥឡូវខ្ញុំទៅបង្ហាញគ្រឿងក្នុងបន្ថែមទៀតបាទ
បាទពុកម៉ែបងប្អូនណែមកមើលគ្រឿងក្នុងបងប្អូនមកមើលគ្រឿងក្នុងប្រភេទក្នុងលឿងបងប្អូនណា Toyota Highlander ឆ្នាំ2001ប្រភេទក្នុងលឿងបាទគ្រឿងជាប់សាច់ជាងពុកស្បែកខ្ចីបាទពុកស្បែកស៊ីនេះទាំងអស់បាទពុកស្បែកបងប្អូនបាទមើលពុកស្អាតមែនតើបាទដេជាក្លែបជាក្លែបបាទម៉ូតស៊ីនតែម្ដងបាទជាមួយនឹងពុកហើយជាមួយនឹង Highlander 01នេះមកភ្ជាប់ជាមួយនឹងស្អប់បាទប្រអប់នេះឡើង02ហើយបងប្អូនប្រអប់02បាទហើយមញេ Android ស៊េរីថ្មីបងប្អូនណាបាទប្រភេទមញេបាទពុកម៉ែបងប្អូនហើយមញេនេះយើងលេងជាមួយនឹងប្រភេទមញេ Android ស៊េរីថ្មីបងប្អូនណាបាទយល់មកយើងចាក់ជាមួយនឹង memory ចាក់ជាមួយនឹង flash ចាក់ជាមួយនឹង Bluetooth ឲ្យបានបាទយើងចង់លេង YouTube យើងចង់លេង Facebook នៅលើនឹងក៏បានណាសំខាន់យើងភ្ជាប់ជាមួយនឹងBluetooth បានបងប្អូនណាបើជាប់មួយ Bluetooth ជាប់ជាមួយនឹង Wi-Fi connect Wi-Fi ទូរស័ព្ទក៏បានដែរបងប្អូនបាទអែមមែនតើបងប្អូនណាបាទយូរមគឺប្រភេទអេក្រង់ធំប៉ុណ្ណានេះបាទបងប្អូនបាទហើយមុខម៉ាស៊ីនត្រជាក់មញេនៅស្អាតបងប្អូនបាទគ្រឿងក្នុងសាច់តាប់ឡូហើយណាបាទយើងមើលពងចង្កូតពងសុវត្ថិភាពគ្រឿងជាប់ប្រភេទក្នុងលឿងកុងតាក់ចុចកញ្ចក់មកសោសុវត្ថិភាពអីគឺនៅអែមបាទនៅដំណើរការទាំងអស់បាទអញ្ចឹងពុកម៉ែបងប្អូនណាឆ្លាញ់ពេញចិត្តអាចមកមើលបានបងប្អូនលក់តម្លៃធូរលក់តម្លៃពិសេសមែនតែនអំពុមីងណាបាទលក់តម្លៃធូរលក់តម្លៃពិសេសមែនតែននេះមកមើលជាមួយនឹងកៅអីចុចបងប្អូនណាបាទកៅអីចុចបាទកាមេរ៉ាជើង VIP លេងហើយមកស្អាតបងប្អូនណាបាទកាមេរ៉ាជើង VIP លេងមកពេញទួលឡានហើយអញ្ចឹងអំពុមីងហើយបាទឡានតម្លៃ 8,000 ជាងបាទឥឡូវទិញបានជិះវាចង់បញ្ជាក់ជូនអំពុមីងអញ្ចឹងណាបាទឥឡូវចំណាយលុយតែ 8,000 ជាងនេះទិញឡានបានជិះបងប្អូនណាបាទហើយជាមួយនឹង speaker ប្រភេទ speaker JBL បងប្អូនណាបាទ speaker JBL បងប្អូនបាទហើយមកមើលគ្រឿងក្នុងវិញខ្ចីបងប្អូនអើយបាទតានាថាអំពុមីងបាទទិញយកទៅជិះបានបាទយកទៅប្រើបានតលាយខ្ពស់ស្លាសហើយប្រភេទឡានតម្លៃត្រឹមតែ8,900ដុល្លារជាមួយនឹង Toyota Highlander បងប្អូនអើយបាទគ្រឿងក្នុងគ្រឿងជាប់ប្រភេទពុកស្បែកបាទបាស់ JBL ទាំង4គ្រាប់បងប្អូនណាបាទបាស់ JBL ហើយជាមួយនឹងកាមេរ៉ាជើង VIP មកពេញទួលឡានបាទទាំងមុខទាំងក្រោយបងប្អូនណាបាទកាមេរ៉ាជើង VIP មកពេញទួលឡានបាទមកមើលគ្រឿងជាប់សាច់ជាងបងប្អូនអើយបាទហើយពុកស្បែកបាទនីមួយនីមួយគឺស្អាតអស់ហើយបងប្អូនណាបាទពុកស្បែកបាទហើយកលេចទៅមុខវិញបងប្អូននេះយើងមើលទៅមុខវិញបាទប្រភេទក្នុងលឿងបាទសាច់តាប់ឡូសាច់ជាងបាទហើយប្រភេទមញេថាច់ស្គ្រីមបាទដៃលេខអូតូហើយជាមួយនឹងពងចង្កូតនេះនៅខ្ចីញ៉ាញ់បងប្អូនណាបាទប្រភេទឡានដែលទៅតែរៀបចំតុបតែងឲ្យស្អាតបងប្អូនបាទដូចខ្ញុំបញ្ជាក់អញ្ចឹងឡាននេះពីមុនខ្ញុំលក់ពីមុនខ្ញុំលក់9,500ដុល្លារបាទឥឡូវបញ្ចុះលក់នៅតែ8,900ដុល្លារបងប្អូនណាបាទហើយអាចចរចាជូនពុកម៉ែបងប្អូនអំពុមីងថែមទៀតបើសិនជាអំពុមីងឆ្លាញ់ពេញចិត្តអាចមកមើលបានណាបាទឥឡូវខ្ញុំទៅបង្ហាញគូតក្រោយបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនឥឡូវខ្ញុំមកបង្ហាញគូតក្រោយបន្ថែមទៀតបាទគូតក្រោយនេះយើងលេងជាមួយនឹងប្រភេទក្រូមេហើយណាបាទប្រភេទក្រូមេហើយជាមួយនឹង logo Toyota ណាហើយប្រភេទ V6 បាទប៉ុង2បាទតែប្រភេទឡាននេះបាទយើងឃើញហើយបាទជាមួយនឹងប្រភេទផ្លាកលេខវែងបាទជួរកូតបងប្អូនណាបាទផ្លាកលេខវែងផ្លាកលេខទឹកតែជន់បាទឆ្នាំ2024នេះបងប្អូនណាបាទហើយប្រភេទ Highlander Limited Full ពេញតែម្ដងបាទ Limited Full ពេញឥឡូវមកមើលខាងក្រោយមុនណាបាទមកមើលខាងក្រោយគ្រឿងជាប់ស្អាតបងប្អូនណាបាទគ្រឿងជាប់ខ្ចីបងប្អូនអើយបាទនេះមកមើលគ្រឿងក្នុងក្លុកកលៀតបាទក៏អីសូមពុកបាទសាច់ដបូលអីខ្ចីមែនតែនបងប្អូនណាបាទខ្ចីមែនតែនរស់រានឡើងសម្រាប់អំពុមីងដែលឆ្លាញ់ឡានស្អាតយកទៅជិះយកទៅប្រើបានបងប្អូនណាបាទពុកម៉ែបងប្អូនបាទឥឡូវខ្ញុំមកបង្ហាញប្លុកម៉ាស៊ីនបងប្អូននេះមកមើលប្លុកម៉ាស៊ីនវិញខ្ចីបងប្អូនណាបាទប្លុកម៉ាស៊ីនបាទមើលគម្របម៉ាស៊ីនក៏នៅស្អាតបាទប្លុកម៉ាស៊ីនហើយសាច់ក៏ក្រែនៅស្អាតខ្ចីបងប្អូនអើយបាទ
មើលភ្លីសាច់ដែកបងប្អូនណាមើលភ្លីសាច់ដែកបាទហើយឡានតម្លៃត្រឹមតែ8900ដុល្លារបងប្អូនណាបាទអាចទិញយកទៅជិះបានទិញយកទៅប្រើបានបងប្អូននេះបាទមកមើលម៉ាស៊ីនមកមើលអាគុយថ្មីប្រព័ន្ធភ្លើងគ្រឿងជាប់ស្អាតមែនតើបងប្អូនណាបាទប្រព័ន្ធភ្លើងគ្រឿងជាប់ស្អាតមែនតើបាទបាទអញ្ចឹងខ្ញុំមកសូមធ្វើការបង្ហាញត្រឹមតែប៉ុណ្្នេះផងដែរបាទជាមួយនឹង Toyota Highlander បាទស៊េរីឆ្នាំផលិតឆ្នាំ01បាទដែលថ្ងៃនេះគឺដាក់លក់ក្នុងតម្លៃធូរមែនតើបាទត្រឹមតែ8900ដុល្លារបងប្អូនណាបាទតម្លៃពិតតម្លៃសិនហើយបើសិនជាអំពូមីងក្បាក់ឃើញតាមការបង្ហាញនេះ complete share មួយបាទ